អលោកដានីជាទីមេត្រីលោកតាន់សង់ហ្វ្រង់សួបានលើកឡើងថាការទូតសេដ្ឋកិច្ចនៅតែជាមុខព្រួយសំខាន់ជាងគេនៃនយោបាយការបរទេសរបស់កម្ពុជាដើម្បីឈានទៅរកប្រទេសចំណូលខ្ពស់នៅឆ្នាំ2050ជាបន្តសំស្ដាប់សេចក្តីរីកាលោកតាន់សង់ហ្វ្រង់សួរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានលើកឡើងថាការទូតសេដ្ឋកិច្ចនៅតែជាមុខព្រួយដ៏សំខាន់ជាងគេនៃនយោបាយការបរទេសរបស់កម្ពុជាដើម្បីឈានទៅរកប្រទេសចំណូលខ្ពស់ក្នុងឆ្នាំ2050តាមរយៈវេទិកាសារព័ត៌មានលើកទី5ស្ដីពីសន្តិភាពជាគ្រឹះត្រង់ត្រង់ដំណើរឆ្ពោះទៅសម្រេចចក្ខុវិស័យកម្ពុជាឆ្នាំ2050នៅល្ងាចថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2024លោកតាន់សង់ហ្វ្រង់សួបានឲ្យដឹងថាតាំងពីសង្គ្រាមត្រជាក់ចាប់ដាច់ស្រេចមកពិភពលោកនិងតំបន់នីមួយនីមួយនាំគ្នាដើរចេញពីសមរភូមិមនោគមវិជ្ជានិងចាប់ផ្ដើមការប្រឈមមុខដាក់គ្នាបែបសេដ្ឋកិច្ចពាណិជ្ជកម្មដែលគោដៅដណ្ដើមគ្នាធ្វើអ្នកមានលោករដ្ឋមន្ត្រីប្រតិភូអមនាយរដ្ឋមន្ត្រីបានថ្លែងយ៉ាងដូចនេះថាតាំងពីឆ្នាំ1991មកពូលគឺតាំងពីសង្គ្រាមត្រជាក់ចាប់ដាច់ស្រេចមកបណ្ដើពិភពលោកឈានជើងចេញពីសក្ការៈមនោគមវិជ្ជាមករកសក្ការៈសេដ្ឋកិច្ចហើយសូម្បីតែជុំក្រោយនេះសង្គ្រាមរុស្ស៊ីនៅយូក្រែនឬក៏សង្គ្រាមអ៊ីស្រាអែលនៅហ្គាហ្សាឬនៅលីបង់សុទ្ធសឹងជាសង្គ្រាមដើម្បីសន្តិសុខដើម្បីបូរណភាពទឹកដីមិនមែនជាសង្គ្រាមមនោគមវិជ្ជាដោយសង្គ្រាមអាមេរិកកាំងនៅអ៊ីរ៉ាក់ក្នុងឆ្នាំ2003ឬក៏សង្គ្រាមអាមេរិកកាំងនៅអាហ្វហ្គានីស្ថានក្នុងឆ្នាំ2001នោះទេហើយរហូតដល់ឆ្នាំ2024នេះជាពិសេសជាមួយនឹងការជាប់ឆ្នោតម្ដងទៀតរបស់លោកដូណាល់ត្រាំគេអាចអះអាងថាពីពេលនេះតទៅអ្វីដែលសំខាន់គឺមិនមែនសង្គ្រាមមនោគមវិជ្ជាទៀតទេអ្វីដែលសំខាន់សម្រាប់បណ្ដាប្រទេសនានាសម្រាប់រដ្ឋនីមួយនីមួយនៅក្នុងលោកគឺការប្រឈមមុខដាក់គ្នាដើម្បីទាញយកប្រយោជន៍សេដ្ឋកិច្ចនិងពាណិជ្ជកម្មរីឯគោលដៅនៃការដណ្ដើមគ្នាធ្វើអ្នកមាននេះគឺដណ្ដើមគ្នាប្រមូលយកផលប្រយោជន៍សេដ្ឋកិច្ចនិងពាណិជ្ជកម្មពីគ្នាទៅវិញទៅមកដើម្បីយកមកជូនប្រជាជាតិរបស់គេរៀងខ្លួនមកជូនប្រជាពលរដ្ឋរបស់គេរៀងខ្លួនដោយឡែកនៅក្នុងកម្រិតជាតិកម្ពុជាយុទ្ធសាស្ត្របញ្ញាកោនដូចខ្ញុំលើកឡើងបាញ់មិញអញ្ចឹងដាក់ចេញដោយសម្ដេចបវរធិបតីហ៊ុនម៉ាណែតនឹងដែលដៅទៅរកចក្ខុវិស័យ2030ឬហើយ2050មានគោលដៅធំតែមួយគត់នោះគឺសេដ្ឋកិច្ចពូលគឺធ្វើកម្ពុជាคล้ายជាប្រទេសដែលមានចំនួនខ្ពស់នៅឆ្នាំ2050លោកហើយនៅក្នុងបរិបទសកលនៅក្នុងបរិបទតំបន់និងនៅក្នុងបរិបទកម្ពុជាដែលឲ្យតម្លៃខ្លាំងឡើងដល់សេដ្ឋកិច្ចពាណិជ្ជកម្មការទូតសេដ្ឋកិច្ចគួរតែត្រូវតែជាមុខព្រួយសំខាន់ជាងគេនៃនយោបាយការបរទេសរបស់ប្រទេសកម្ពុជាហើយជឿខ្ញុំចុះក្នុងរយៈពេលជាង1ឆ្នាំចុងក្រោយនេះសម្ដេចបវរធិបតីនិងគណៈប្រតិភូជនខ្ពស់របស់កម្ពុជាពេលចេញទៅបំពេញទស្សនកិច្ចនៅក្រៅប្រទេសម្ដងបាននឹងកំពុងបន្តស្វែងរក
នៅលើឆាកតំបន់ក៏ដូចនៅលើឆាកអន្តរជាតិគឺប្រយោជន៍សេដ្ឋកិច្ចតាមរយៈការទូតសេដ្ឋកិច្ចដោយឡែកខ្ញុំចង់ឆ្លៀតយកពេលនេះដាស់តឿនយើងម្នាក់ម្នាក់ដែលជាពលរដ្ឋខ្មែរនិងសុទ្ធសឹងជាអ្នកដែលអាចគួរតែចូលរួមក្នុងនយោបាយការទូតសេដ្ឋកិច្ចនេះFacebook TikTok Instagram សុទ្ធសឹងជាឧបករណ៍ទំនើបដែលយើងម្នាក់ជាអ្នកស្នេហាជាតិណាត្រូវតែប្រើប្រាស់វាដើម្បីលើកនំកើងរូបភាពមុខមាត់នៃកម្ពុជាយើងដើម្បីផ្សព្វផ្សាយប្រាប់ពិភពលោកថាកម្ពុជាមានសុខសន្តិភាពមានសុខសវត្ថិភាពផ្សព្វផ្សាយនូវភាពសុខសេមសាននៃប្រទេសយើងផ្សព្វផ្សាយនៅស្នាមញញឹមដោយឯដំប៉ែនមូណាលើកឡើងបាញ់មិញនៅស្នាមញញឹមភាពស្លូតបូតការរាក់ទាក់បែបធម្មជាតិរបស់ប្រជាពលរដ្ឋខ្មែរផ្សព្វផ្សាយមិនរឹបប៉ុណ្ណឹងផ្សព្វផ្សាយអ្វីដែលពិភពលោកផ្សេងបណ្ដាប្រទេសផ្សេងអត់មានគឺផ្សព្វផ្សាយប្រាំប្រាសាទដ៏សម្បូរបែបរបស់យើងប្រាំប្រាសាទដ៏កម្រដ៏មានតម្លៃដែលគួរជាទីគយគុណថាជួនណាជួនជាតិអឺរ៉ុបខ្លះក៏ថាមុននឹងស្លាប់សូមទៅមើលអង្គរសិនចាំស្លាប់តាមក្រោយម្ល៉េះហើយម្នាក់មានសិទ្ធមានកាតព្វកិច្ចប្រើប្រាស់ Facebook TikTok Instagram គ្រប់បណ្ដាញសង្គមដើម្បីផ្សព្វផ្សាយការទូតសេដ្ឋកិច្ចរបស់រាជរដ្ឋាភិបាលផ្សព្វផ្សាយមុខមាត់ដ៏ស្រស់បោះរបស់ប្រទេសកម្ពុជានេះជាសំណួរទី1សំណួរទី2អូខេវិនិយោគកម្ពុជាពេលដែលទៅទាក់ទាញវិនិយោគពីបរទេសទាំងសម្ដេចធិបតីទាំងគណៈប្រតិភូជាន់ខ្ពស់លើកប្រាប់បរទេសថានៅកម្ពុជាមានសន្តិភាពនៅកម្ពុជាមានស្ថិរភាពមានស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចដោយឯដែលប៉ែនមូណាលើកឡើងបាញ់មិញមានបរិយាកាសវិនិយោគងាយស្រួលសម្រាប់អាជីវកម្មមានច្បាប់វិនិយោគដែលមានលក្ខណៈអំណោយផលមានបណ្ដាញពិគ្រោះយោបល់ជាច្រើនរវាងរដ្ឋនិងវិស័យឯកជនក៏មានដែរយន្តការត្រួតពិនិត្យនិងវិតម្លៃនិងក្រុមការងារពិសេសក្រោមគណៈកាល័យនាយករដ្ឋមន្ត្រីផ្ទាល់ដើម្បីដោះស្រាយកង្វល់បញ្ហាប្រឈមនានារបស់វិស័យឯកជនហើយទីផ្សារកម្ពុជានេះគឺជាមូលហេតុមួយទៀតជាទិដ្ឋភាពមួយទៀតដែលកម្ពុជាតែងតែលើកឡើងទីផ្សារកម្ពុជាមិនមែនមានត្រឹមតែ17លានអ្នកទេទីផ្សារ17លានអ្នកនេះគ្រាន់តែច្រកបើកទៅកាន់ទីផ្សារដទៃនៅក្នុងតំបន់ពីព្រោះកម្ពុជាមានកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីក្រោមក្របខ័ណ្ឌអាស៊ានក្រោមក្របខ័ណ្ឌនៃភាពជាដៃគូគ្រប់ជ្រុងជ្រោយក្នុងតំបន់ RCEP ក្រោមកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីជាមួយចិនជាមួយកូរ៉េខាងត្បូងហើយកិច្ចព្រមព្រៀងភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយរវាងកម្ពុជាអាមេរិកអារ៉ាប់រួមចុងក្រោយនេះ
និងការអនុគ្រោះពន្ធផ្សេងផ្សេងទាំងអស់នេះសុទ្ធសឹងជាតលិហិកោដែលយើងលើកឡើងបញ្ជាក់ប្រាប់បរទេសថាពេលនេះជាពេលដែលគួរតែមកដាក់វិនិយោគនៅប្រទេសកម្ពុជាមិនតែប៉ុណ្ណោះកម្ពុជាយើងដឹងស្រាប់ហើយមានកម្លាំងពលកម្មវ័យក្មេងច្រើន 60% នៃកម្លាំងពលកម្មកម្ពុជាសិតតែមានអាយុក្រោម35ឆ្នាំហើយកម្ពុជាបាននឹងកំពុងបន្តផ្តល់ការអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈដោយឥតគិតថ្លៃសម្រាប់យុវជនក្រក្រីធំឯបាន1,500,000នាក់ហើយកម្មវិធីនេះរៀបចំក្នុងគោលបំណងអភិវឌ្ឍសមត្ថភាពនៃកម្លាំងពលកម្មរបស់កម្ពុជារងចាំទទួលការវិនិយោគពីបរទេសរងចាំទទួលរោងចក្រក្រុមហ៊ុននានាដែលនឹងមកដាក់ទុនរកស៊ីនៅកម្ពុជាហើយមិនតែប៉ុណ្ណោះហើយនេះជាមូលហេតុចុងក្រោយជាទិដ្ឋភាពចុងក្រោយកម្ពុជាមានហេដ្ឋារចនាសម្ព័ន្ធតភ្ជាប់រឹងរឹតតែពីប្រសើរឡើងពីមួយថ្ងៃទៅមួយថ្ងៃដូចជាអាកាសយានដ្ឋានអន្តរជាតិសៀមរាបអង្គរហើយនេះពេលខាងមុខអាកាសយានដ្ឋានភ្នំពេញអាកាសយានដ្ឋានថ្មីនៅភ្នំពេញហើយគម្រោងពង្រីកកំពង់ផែកំពង់សោមដែលមានគោលដៅពង្រីកសមត្ថកិច្ចផ្ទុកកុងតឺន័រនិងលទ្ធភាពទទួលនាវាធំធំផ្លូវលបឿនលឿនភ្នំពេញសៀនុកវិលកំពង់សោមផ្លូវលបឿនលឿនភ្នំពេញបាវិតហើយនឹងចុងក្រោយនេះគម្រោងប្រេកជីកហ្វូណាន់តេជូអរគុណលោកតាន់សាំងហ្វ្រង់សួរបានគូបញ្ជាក់ថាបើក្រឡេកទៅមើលការជាប់ឆ្នោតចុងក្រោយនេះរបស់លោកដូណាល់ត្រាំនៅអាមេរិកអាចអះអាងថាតាមបណ្ដារដ្ឋនានាក្នុងពិភពលោកបច្ចុប្បន្នគឺមិនមែនសង្គ្រាមមនោគមវិជ្ជាទៀតនោះទេចំណុចសំខាន់គឺសេដ្ឋកិច្ចនិងដណ្ដើមគ្នាប្រមូលយកប្រយោជន៍មកចិញ្ចឹមកំណើនសេដ្ឋកិច្ចនៃប្រទេសមកកាត់បន្ថយភាពក្រីក្រនៅក្នុងប្រទេសនិងមកលើកស្ទួយជីវភាពរបស់ប្រជាពលរដ្ឋរបស់ប្រទេសនីមួយៗរៀងៗខ្លួនលោកជឿជាក់ថាសម្ដេចមហាបវរថាប្រទេសហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជានៅក្នុងបរិបទនេះដែលបាននឹងកំពុងបន្តស្វែងរកនៅលើឆាកតំបន់និងអន្តរជាតិតាំងពីខែសីហាឆ្នាំ2023មកគឺប្រយោជន៍សេដ្ឋកិច្ចតាមរយៈការទូតសេដ្ឋកិច្ចដែលអាចដឹកនាំកម្ពុជាឆ្ពោះទៅរកភាពរីកចម្រើននិងអភិវឌ្ឍលើគ្រប់វិស័យក្នុងន័យនេះលោកតាន់សង់ហ្វ្រង់សួរបានអំពីវនីយដល់ប្រជាពលរដ្ឋខ្មែរដែលជាម្ចាស់ផ្ទះគួររួបរមគ្នាផ្សព្វផ្សាយពីមុខមាត់នៃប្រទេសកម្ពុជាដើម្បីជាផលប្រយោជន៍ដល់ជាតិនិងឲ្យពបលោកនឹងថាកម្ពុជាជាប្រទេសមានសន្តិភាពសុខសុវត្ថិភាពនិងស្នាមញញឹមភាពស្លូតបូតការរាក់ទាក់បែបធម្មជាតិរបស់ប្រជាពលរដ្ឋខ្មែរក្នុងឱកាសបុណ្យអុំទូកទិញផ្ទះនៅបុរីមេកុងឡែនទទួលបានកំពូលរថយន្តទំនើបចិត្តធួរយ៉ាងថ្មីសន្លឹងជាច្រើនគ្រឿងភ្លាមៗការបញ្ចុះតម្លៃរហូតដល់ $50,000 និងការបន្ថែមជូនម៉ាស៊ីនត្រជាក់ជាច្រើនទៀតសម្រាប់ខែវិច្ឆិកានេះ